សួស្តីបងប្អូននេះថ្ងៃមិញនេះឃើញមេឃស្លាស់ល្អនេះទៅបងទៅឆ្លូញសាក់មើលពីព្រឹកបងម្ដងឥឡូវថ្ងៃទៅបងម្ដងទៀតនេះដាក់មកសំណាញ់ដបងមកបងប្អូនចាំមើលមើលមកសំណាញ់ដបងនេះបានត្រីឆ្លូញអត់អូសមកតិចតិចហើយចាំមើលតិចទៀតមើលតើបានត្រីអត់ឃើញមេឃឃើញរះថ្ងៃល្អលើកមកហើយសបោកញ្ចុះជឿបតិចកញ្ចុះកញ្ចុះដោះឲ្យមុតដៃផងកញ្ចុះលើកមកហើយនេះអត់តិចតិចលើកមកហើយនេះត្រីឆ្លូញបាន3ក្បាលបានត្រីផ្ទក់នោះមួយក្បាល។